នឹងមែនសាលាត្រូវដូរថ្មីហ៎មានអារម្មណ៍ភ័យភ័យមិនទេតិចមានអ្នកប៊ូលីដូចក្នុងរឿង K-drama ទៅហែងគិតច្រើនពេកកែសីកុំភ័យមើល Your morning eyes, I could stare like ចុំធីមខាងនោះរីអូអត់ដល់ហើយខ្ញុំតរាក់តាក់គេសិនបានរកបានមិត្ត ទួយតម៉ែវាហើយអត់រៀនការរៀនធ្វើហា ចុំគេកើតអីហ្នឹង ខ្ជិលខ្វល់តែនិយាយរកពួកគេសិន ចុំមិញមិនដឹងគេកើតអីទៅចង់ដឹងដល់ហើយ សួស្តីបងបងសូមស្គាល់ផងខ្ញុំមកថ្មី អូមកថ្មីចឹងហើយរៀននៅថ្នាក់ណាវិញចុះ លីលីហែងសួរថ្នាក់មុនមិនត្រូវសួរឈ្មោះមុនណាសួរថ្នាក់មុនណោះ មែននឹងលិនសួរថ្នាក់មុនមិនត្រូវហើយសួរឈ្មោះមុនហ្នឹងបានត្រូវ ឡើយខ្ញុំណែនាំខ្លួនសិនខ្ញុំឈ្មោះសៃជាសិស្សផ្ទះថ្នាក់ទី11 អឹមបើរៀនថ្នាក់ទី11ដែរអញ្ចឹងមានតែរៀនមួយពួកខ្ញុំអីចឹង អើចង់មែនណាលីសតតែយើងរៀននៅទី11ហើយសើទៅផ្ទេមកហើយរៀនទី11ទៀតថាជាអញនឹងរៀនជាមួយយើងមកទៅ ប្រហែលបងបងដោយសារខ្ញុំមិនសូវស្គាល់កន្លែងហ្នឹងមែនផងហើយណាមួយអ្នកនៅហ្នឹងក៏ខ្ញុំមិនដែលស្គាល់ដែរ អញ្ចឹងបើហើយហើយឥឡូវជិតដល់មកចូលរៀនហើយ ចុំថ្ងៃហ្នឹងប្លែកហៅដល់អារម្មណ៍មកដល់ថ្នាក់តាចុះចុះថ្ងៃហ្នឹងកើតស្អីទៀតតមកដល់ថ្នាក់ទៀត មែនបើហេថ្ងៃហ្នឹងដូចបាត់រត់ រត់មកយឺតតែដឹងរត់កូនល្អមិនគេរៀនទេណាមួយគេសិស្សបកែផងឡើងបាច់គិតច្រើនទេតោះចុះថ្នាក់ តើបងតោះ ចឹងបងខ្ញុំចូលអង្គុយតុហ្នឹងណា OK អូនអង្គុយតុហ្នឹងហើយដោយសារគេអង្គុយតែម្នាក់ឯងទេ តែហែងសិស្សថ្មីមែនហ្នឹងអញដូចជាមិនដែលឃើញ នឹងហាកៃម្នាក់ស្រីនឹងសិស្សថ្មី សិស្សថ្មីហ្នឹងស្អាតមែនណាចាំមើលអញតាមញ៉ាំ តាមញ៉ែទៅដល់តែបាន ហើយនិយាយចឹងម្នាក់ស្រីហ្នឹងឈ្មោះអី អូអ្នកស្រីនឹងណែមសី ចាំមើលចេញទៅផ្ទះអញតាមញ៉ា Teacher coming. Roth, you late now. Sorry, teacher. Next time I'll be late again. Okay, go to your sit. Thank teacher. ជុំណាគេនឹងអង្គុយតុខ្ញុំ ខ្ញុំឈ្មោះសៃជាសិស្សផ្ទះថ្នាក់ទី11 ហើយណាគេឲ្យអង្គុយ គឺយូឯងនឹងមិនមែនឈ្មោះរត់តែបងមុនមុនក៏ឲ្យខ្ញុំអង្គុយនៅហ្នឹងឯតាតែតុកយូឯងតនេះតាខ្ញុំអង្គុយមួយទៀតក៏វាមិនអីដែរ ខ្ញុំមានតែថាស្អីអង្គុយក៏អង្គុយទៅខ្ញុំមានថាអីណា ឥឡូវរត់ឯងព្រមធ្វើមិត្តភក្តិយើងមួយទៀតហើយដោយសារបងមកខាងនោះចូលខ្លួននឹងអស់ហើយ OK ឥឡូវពួកយើងពួកម៉ាក់គ្នាណា ធ្វើមិត្តនឹងគ្នាក៏បានតែអញ្ចឹងតែឯងចូលក្រុមខ្ញុំអត់ រត់ហើយចូលហើយមិនចូលហើយ អញ្ចឹងចាំគេយកខ្ញុំ add យកឯងចូលទៅ OK Part 2.